ធម៌ប្រសើរពុទ្ធមន្តរីព្រះពុទ្ធមន្តប្រសើរពេកពុនព្រះអង្គស្វាតជ័យនៅក្នុងពេលល្ងាចអង្អាចកំចាយកំចាត់អន្តរាយចេញឆ្ងាយមែនពិតយើងមានជោគជ័យមង្គលសិរីសុស្ដីមែនពិតបានស្ដាប់ពុទ្ធមន្តលន់ឮព្រះបរិត្តប្រណមប្រណិតដោយចិត្តជ្រះថ្លាខ្មោចព្រាយវិសាចមានឫទ្ធិអំណាចឆ្លបខ្លាចេស្ដានៃព្រះពុទ្ធមន្តសពភ័ណ្ឌថ្លៃថ្លាអនក្រាបសេរសាបង្គំវន្ទាព្រះរតនត្រ័យមានឫទ្ធិខ្លាំងក្រៃថ្លៃថ្លាដំលើមនុស្សកន្លងអិនព្រំទេវតាតូចធំក្រុងមាអាសរាគ្រុតនៀកពិភពកំពៀនកនធប់កណោបសាទាំងព្រីវិសាចយអរណតានៅព្រៃព្រឹក្សាបរពតគិរីភ្នំធំភ្នំតូចភ្នំទៀលភ្នំស្រួយទូទាំងទិសទីសត្វតែលំទូនលំអោនសេរសាខ្លោបខ្លាចបារមីនៃព្រះពុទ្ធមន្តព្រះអង្គស្វាតជ័យកំចាត់កំចាយអន្តរាយរយពាន់ទុកសោករុភ័យអន្តរាយស្រាលធ្ងន់ឧបទ្រពច្រានជន់លឹះលន់យ៉ាងណាដែលជារតនត្រ័យកូនកៅទាំង3បារមីខ្លាំងក្លាប្រោះព្រំស្រោចស្រពរំងាប់ទុក្ខាវិនិស្សន្តាសេសត្តោ